បើគ្មានការប្រែប្រួលទេគម្រោងសាំងសុងស្ពានមិត្តភាពកម្ពុជាកូរ៉េនឹងបើកការដ្ឋានសាំងសុងនៅរយៈពេល10ខែទៀតអាចរង្វង់ខែមិថុនាឆ្នាំ2025ខាងមុខនេះនេះបើតាមការឲ្យដឹងពីឯកឧត្តមផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការសិក្សាលំអិតចំពោះផលប៉ះពាល់បរិស្ថាននិងសង្គមបានបើកកិច្ចប្រជុំពិនិត្យបិទបញ្ចប់របាយការណ៍ចុងក្រោយនិងបានឯកភាពលើរបាយការណ៍រួចរាល់ដែលជាផ្នែកចម្បងដើម្បីបើកផ្លូវសម្រាប់ដំណើរការបើកការដ្ឋានសាំងសុងនិងដើម្បីភាពប្រកបប្រជានៅពេលគម្រោងចាប់ផ្ដើមសាំងសុងនិងទទួលបានលទ្ធផលល្អប្រសើរតាមការគ្រោងទុកហើយផ្នែកដ៏សំខាន់នៃដំណាក់កាលបន្ទាប់គឺការគូសប្លង់សាំងសុងលំអិតនៃគម្រោងអ្នកនាំពាក្យបានជម្រាបជូនថាគម្រោងសាំងសុងស្ពានមិត្តភាពកម្ពុជាកូរ៉េជារងប្រធានរបស់ធនាគារអាហារ៉ុននីហារ៉ុននៃសាធារណរដ្ឋកូរ៉េដែលតម្លៃគម្រោងកិច្ចសន្យាមានតម្លៃ$235,000,000និងមានកិច្ចសន្យាសាំងសុងមានរយៈពេល60ខែទីតាំងនៃគម្រោងនេះគឺស្ថិតនៅផ្សាររាត្រីជ្រោយចង្វាអរិយស័តភ្នំពេញក្រុងអរិយស័តខេត្តកណ្ដាលគម្រោងនេះប្រភេទស្ពានខ្សែកាបមានប្រវែងនៃស្ពានសរុប2375ម៉ែត្រនិងទទឹង275ម៉ែត្រប្រវែងផ្លូវក្បាលស្ពានសរុប1174ម៉ែត្រនិងទទឹងផ្លូវ225ម៉ែត្រគម្រោងសាងសង់ស្ពានមិត្តភាពកម្ពុជាកូរ៉េត្រូវសាងសង់ស្ពានចំនួន2រួមមានស្ពានទី1ឆ្លងកាត់ទន្លេសាបចាប់ផ្ដើមពីចំណុចម្ដុំសួនផ្សាររាត្រីផ្សារចាស់ឆ្លងទៅត្រើយមកខាងជ្រោយចង្វាក្បាលសណ្ឋាគារសុខាមានប្រវែង119គីឡូម៉ែត្រនិងស្ពានទី2ឆ្លងកាត់ទន្លេមេគង្គចាប់ផ្ដើមពីចំណុចត្រើយមកខាងជ្រោយចង្វាក្បាលសណ្ឋាគារសុខាឆ្ពោះទៅប្រសពក្នុងផ្លូវលេខ380ឃុំអរិយខ្សាត់ស្រុកល្វីអែមខេត្តកណ្ដាលមានប្រវែង118គីឡូម៉ែត្រនិងតភ្ជាប់ទៅផ្លូវប្រសពនិងផ្លូវលេខ380មានប្រវែង117គីឡូម៉ែត្រគម្រោងនេះមានរយៈពេលអនុវត្តចំនួន5ឆ្នាំ2ខែនិងរយៈពេលសាងសង់ចំនួន3ឆ្នាំ9ខែ